ជំរាបសួរសួស្តីបងបងទាំងអស់គ្នាថ្ងៃនេះខ្ញុំមាន3លំហាត់ប្រាណសម្រាប់បងបងដែលគាត់ចង់ស្រកកំពូលជើងឬក៏ចង់ហាត់ឲ្យកំពូលជើងគាត់ហាប់ណែនអញ្ចឹងសម្រាប់កំពូលជើងគឺបងបងគាត់អត់ពេញចិត្តទេពេលដែលមានកំពូលជើងយាធ្លាក់ឬក៏កំពូលជើងគាត់ធំជាងផ្លូវអញ្ចឹងចូលមកលំហាត់ទី1គឺយើងដើរម៉ាស៊ីនបែបនេះប៉ុន្តែយើងធ្វើនៅចំហៀងខ្លួនអានេះជួយបានកំពូលជើងខ្លាំងហើយនិងផ្លូវខាងក្នុងទៀតបងបងខ្ញុំលោតប្រឆាត់ខ្លួនអញ្ចឹងហើយទប់ខ្លួនឲ្យជាប់ប៉ុន្តែបើសិនជាបងបងណាដែលគាត់ថ្មីគឺគាត់ដើរមួយមួយក៏បានដែរដើរប្រឈៀងខ្លួនសម្រាប់ទី2គឺយើងធាក់កង់ធម្មតាដែលប៉ះចុងជើងហើយធាក់ឲ្យរៀងតាំងបន្តិចណាបងបងធាក់មួយមួយក៏បានលឿនក៏បានតែសូមឲ្យវាតាំងបន្តិចសម្រាប់លំហាត់ទី3គឺខ្ញុំធ្វើជាប្រចាំគឺខ្ញុំលើកខ្សែមុននឹងចូលដល់លំហាត់ប្រាណខ្ញុំលើកខ្សែឬក៏មុននឹងបញ្ចប់លំហាត់ប្រាណគឺខ្ញុំលើកខ្សែដូចគ្នាអានេះជួយបានក្បាំជើងហើយជួយឲ្យកូនជើងយើងនៅតែសម្លេងស្អាតជួយដល់កជើងបាតជើងយើងហើយខ្លួនខ្លួនយើងស្អាតអរគុណច្រើន។